បងឆ្នាំវាយយើងដាក់ទៅឡើងល្អបងអើយមន់អស់ញ័រខ្ញុំថាស្មើហើយដល់ពេលដាក់ឆ្នាំយើងទៅឡើងវាយដាច់វាយគេដួលបងវាយគេដួលល្អបងល្អចាំជួយផ្ញើឆ្នាំវាយខ្ញុំបាន2ឈុតហើយឆ្នាំចិញ្ចឹមខ្ញុំបាន1ឡូផងបង អូអញ្ចឹងចាំដាក់ទៅឆ្នាំវាយមិនសិនក៏បានដែរចាំដាក់ឆ្នាំវាយដាក់2ឈុតទៅចាំតិចទៀតខ្ញុំបាញ់លុយទៅចុះគ្នាខ្ញុំតាចូល ហើយយើងខ្ញុំទៅ តែមិនបានតែជាមួយឃើញខ្ញុំប្រាប់បងឯងតាគាត់សុំដាក់ខ្ញុំឲ្យដាក់ក៏និយាយតែគាត់លេងមុនខ្ញុំច្រើនដែរលេង50 60ម៉ឺនតែខ្ញុំលេងរបស់ខ្ញុំឡើងចូល2លានហើយខ្ញុំអត់ឲ្យដាក់តែទឹក5ខ្ញុំខ្ជិលឲ្យគាត់ដាក់ទៅហើយគាត់ឲ្យទឹកទៅវាយចុយម៉ៃវាយហើយមុនហ្នឹងវាកាចអាដល់ពណ៌ខៀវហ្នឹងចឹងអត់អីទេចាំខ្ញុំទិញគ្នាខ្ញុំមកក៏បានដែរបើគាត់មានលក់